បន្តទស្សនានៅព័ត៌មានដដែលនេះគឺតកតងទៅនឹងសាកលវិទ្យាល័យពោធិសាស្ត្រា Florida របស់សហរដ្ឋអាមេរិកគឺបានផ្ ាយព្រះនាមជាគតិបណ្ឌិតផ្ាយដល់ព្រះអភិសិរិសកុនធាមហាសង្គរាជាធិបតីគតិឧទេបណ្ឌិតបួគ្រីដែលជាសម្ដេចព្រះមហាសង្គរាជនៃគណៈធម្មយុត្តកនិកាយនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះសាកលវិទ្យាធិការនៃពុទ្ធកសាកលវិទ្យាល័យព្រះសីហមុនីរាជាក្នុងពិធីថ្វាយព្រះនាមកាលពីថ្ងៃទី28កុម្ភៈ2023តំណាងសាកលវិទ្យាល័យ Florida បានឲ្យដឹងថាការថ្វាយព្រះនាមជាគតិបណ្ឌិតថ្វាយព្រះមហាសង្គរាជបូគ្រីដើម្បីឆ្លើយតបទៅនឹងការខិតខំរបស់ព្រះអង្គលើការចូលរួមសកម្មភាពក្នុងការងារចូលរួមអភិវឌ្ឍវិស័យអប់រំនៅកម្ពុជាភិក្ខុសាកលវិទ្យាល័យបានបន្ថែមថាសម្ដេចព្រះមហាសង្គរាជព្រះអង្គមានព្រះទ័យយ៉ាងខ្លាំងទៅលើការងារវិស័យអប់រំដែលក្នុងនាមជាព្រះសាកលវិទ្យាធិការនៃពុទ្ធកសាកលវិទ្យាល័យព្រះសីហមុនីរាជាដោយព្រះអង្គបានផ្ដល់នូវអាហារូបករណ៍ដល់សាមណេរនិស្សិតនិងសិស្សនិស្សិតដើម្បីសិក្សារៀនសូត្រនៅថ្នាក់ឧត្តមសិក្សាក្នុងឱកាសនោះសម្ដេចព្រះមហាសង្ឃរាជបូគ្រីមានព្រះបន្ទូលថាការផ្ដល់នៅព្រះនាមនេះគឺជាការផ្ដល់នៅការទទួលស្គាល់ចំពោះពុទ្ធកសាកលវិទ្យាល័យព្រះសីហមុនីរាជាហើយសូមថ្លែងអំណរគុណចំពោះការផ្ដល់នេះសម្ដេចព្រះមហាសង្ឃរាជមានព្រះបន្ទូលចាត់ទុកការផ្ដល់ជូនព្រះនាមនេះជាការជួយលើកទឹកព្រះហឫទ័យនិងលើកទឹកចិត្តពុទ្ធកសាកលវិទ្យាល័យព្រះសីហមុនីរាជាដែលមានការគាំទ្រទាំងក្នុងប្រទេសនិងក្រៅប្រទេសគណៈពុទ្ធកសាកលវិទ្យាល័យព្រះសីហមុនីរាជាបានទទួលស្គាល់ជាលក្ខណៈអន្តរជាតិហើយត្រូវបានចូលជាសមាជិកសមាគមសាកលវិទ្យាល័យអន្តរជាតិផងដែរសម្ដេចព្រះមហាសង្ឃរាជបូគ្រីមានព្រះបន្ទូលសង្កត់ធ្ងន់ថាការទទួលបាននេះគឺឆ្លុះបញ្ចាំងពីការចូលរួមទាំងអស់គ្នាមានភាពសាមគ្គីរួមរំគ្នាត្រួតត្រងនៅអ្វីដែលយល់ថាជាប្រយោជន៍ដល់ធំធេងសម្រាប់សាមណៈនិស្សិតនិងសិស្សនិស្សិតដែលចូលមកធ្វើការសិក្សាហើយពុទ្ធកសាកលវិទ្យាល័យបានជួយកសាងនៅអនាគតចំពោះព្រះសង្ឃនិងយុវជនទាំងអស់គ្នា